ាជើងជាជើងបានមិនសូវមកសំពត់ស្លៀកញុកឆ្នុកបានមិនដល់ជើងបត់ក្រហមដូចស៊ីលេសក់ក្បាលទន្ទើដូចជាសក់ក្រីI'm not a man.